យើងឃើញថាសប្តាហ៍ថ្ងៃស្ថានភាពបរិស្ថាននៅស្រុកយើងហ្នឹងគឺវិស័យបរិស្ថាននៅស្រុកយើងហ្នឹងគឺការចូលរួមចំណែករបស់ភាគីពាក់ព័ន្ធជាពិសេសយុវជនហ្នឹងនៅមានកម្រិតហើយលំហសេរីភាពក្នុងការដែលអនុញ្ញាតឲ្យយុវជនក៏ដូចជាអង្គការសង្គមស៊ីវិលនិងភាគីពាក់ព័ន្ធផ្សេងៗចូលរួមចំណែកក្នុងការតាមដានឃ្លាំមើលការអនុវត្តគោលនយោបាយច្បាប់នានាពាក់ព័ន្ធមួយនឹងការកិច្ចគាំពារបរិស្ថានឬក៏ព្រៃឈើហ្នឹងក៏វានៅមានកម្រិតដែរអញ្ចឹងអានេះគឺជាបញ្ហាក្តីកង្វល់របស់យើងពីព្រោះព្រៃឈើបរិស្ថានរបស់ប្រទេសកម្ពុជាគឺជាព្រៃឈើនិងបរិស្ថានរបស់មនុស្សជាតិទាំងមូលរបស់ប្រជាជនកម្ពុជាទាំងមូលមិនមែនរបស់បក្សពួកឬក៏ក្រុមណាទេចា៎ ប៉ុន្តែរយៈពេលតែ3ខែម្ដង3ខែម្ដងបច្ចុប្បន្ននេះបំណុលឡើងរហូតតកតងនឹងសហគមន៍បបងអឺបញ្ហាមួយទៀតគឺបរិស្ថានទៅលើប្រព័ន្ធលូប្រហូរទឹកដោយសារសហគមន៍បបងនៅខាងក្រោយស្ថានីយ៍ទូរទស្សន៍ CTN អញ្ចឹងពួកគាត់បានប្រហូរលូចេញពីស្ថានីយ៍ហ្នឹងហូរកាត់សហគមន៍ប៉ុន្តែវាហូរអត់អត់អត់តាន់ទេដោយសារលូហ្នឹងវាធំហើយវាលូពីស្ថានីយ៍មកវាធំប៉ុន្តែលូប្រហូរចុះមកកាត់តាមសហគមន៍វាទូចហើយវាបែកទៀតអញ្ចឹងធ្វើឲ្យបែកបែកសាយធ្លាយទឹកស្អុយទឹកកខ្វក់អញ្ចឹងវាប៉ះពាល់ទាំងទឹកស្អុយទឹកកខ្វក់ប៉ះពាល់ទាំងសម្រាមដែលយើងអត់បានទុកដាក់បានត្រឹមត្រូវនោះវាហូរវាធ្វើឲ្យវាចម្បាញ់ចូលគ្នាទៅបង្កើតទៅជាស្អុយពេញសហគមន៍ហើយណាមួយយើងរស់នៅតាមបណ្ដោយច្រាំងទន្លេអញ្ចឹងទៅពួកគាត់យកតែពីផ្ទះទៅគាត់បោះចូលក្នុងទន្លេអញ្ចឹងវាបង្កឲ្យទៅជាទឹកកខ្វក់យើងអត់អាចចុះទៅមួយឬក៏ហែលលេងអីបានទេសិតតែសម្រាមហើយហ្នឹង បាទអ្វីដែលយើងមានការព្រួយបារម្ភនៅពេលបច្ចុប្បន្នគឺក្រៅតែពីបរិស្ថានរឿងបរិស្ថានខ្លួនឯងប៉ុន្តែអ្នកដែលគាត់ធ្វើការរឿងបរិស្ថានលើកកម្ពស់បរិស្ថានហ្នឹងត្រូវបានធ្វើទុកបុកម្នេញអានេះវាជាកត្តាមួយដែលធ្វើឲ្យការចូលរួមថែរក្សាការពារបរិស្ថាននៅប្រទេសកម្ពុជាយើងហ្នឹងមានភាពធ្លាក់ចុះក៏ដូចជាបង្អាក់ស្មារតីនៅស្រឡាញ់បរិស្ថានរបស់ប្រជាពលរដ្ឋក៏ដូចជាយុវជនហ្នឹងក្នុងការចូលរួមថែរក្សាបរិស្ថាននៅប្រទេសកម្ពុជាហ្នឹងដូច្នេះវាត្រូវការមានការលើកកម្ពស់ពីរដ្ឋាភិបាលនៅសាធារណជនក៏ដូចជាយុវជនដែលគាត់សកម្មហ្នឹងឲ្យពួកគាត់ចូលរួមចំណែកក្នុងការការពារបរិស្ថានដោយផ្ដល់ឲ្យគាត់ជារង្វាន់ជាជាងការធ្វើទុកបុកម្នេញរបស់ពួកគាត់។